បាទថ្ងៃនេះយើងឡើងមកលើកំពូលភ្នំចាស់ដើម្បី review សេឡាបាសាល់គឺអឺនៅលើកំពូលភ្នំបាទហើយអាវិតក៏វាមកតាមជាមួយដែរហើយក្នុងក្នុងរូងភ្នំមាន2 3រូងដែរដែលអឺដែលជាទស្សនភាពមួយដ៏ស្រស់ស្អាតដ៏ស្រស់ស្អាតនេះជាជាអឺសុទ្ធតែផ្ទាំងថ្មសុទ្ធហ្មងផ្ទាំងថ្មសុទ្ធណា ហើយយើងត្រូវការការរៀបចំសម្អាតនេះអាចដើរមកលើប៉ុន្តែយើងត្រូវដាក់ប្រកាន់ដៃទៅណាសម្រាប់ភ្ញៀវគាត់ដើរឬក៏យ៉ាងម៉េចអាហ្នឹងគាត់អាចបើអនុញ្ញាតឲ្យដើរបានអញ្ចឹងណាថាដើរមិនបានទេខ្លាចទៅប៉ះពាល់ថ្មអាហ្នឹងយើងដាក់ហាមឃាត់ទៅដាក់តែសម្រាប់តែកន្លែង review ទៅបាទនៅក្នុងកលុកកលុកមួយមួយនេះគឺសិតតែលាងហើយមានដោយដើមដបងយក្សបាទហើយក៏ មានគូស្នេហ៍ហ្នឹងមកចានៅលើហ្នឹងអើយព្រះអូមិនមែនតិចគូទេនេះឡើងមកនេះសង្ស័យតាចាហើយក៏ជួបគ្នាក៏មិនអីមិនណានេះបងស្រឡាញ់គាត់ប្រកែទៅសេទៀតណាគាត់ចិត្តមួយមួយគាត់ទៅសេនេះមានបេះដូងណាសុគាហើយមានជាអក្សរបរទេសទៀតខ្ញុំអានអត់អស់ហើយអានហ្នឹងវិលមុខអាដេញសន្លប់តងលើហើយនេះរ៉ាត់ភីរ៉ាត់ហើយមើលទៅ អាផូរ៉ាត់ហ្នឹងបាទនៅលើដើមដំបងយក្សណាយូរ៉ាស្រីទីនអឺលីដុងចាគូស្នេហ៍នៅលើដើមដំបងយក្សនេះ